សួស្តីប្រិយមិត្តជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel នេះខ្ញុំទៀតហើយនៅថ្ងៃនេះខ្ញុំមកលើកយកនៅអត្ថបទមួយដែលតាក់ទងទៅនឹងស្ត្រីជនជាតិវៀតណាម2នាក់ដែលបានឆ្លង COVID-19 កុំឲ្យខាត់ពេលវេលាយូរសូមប្រិយមិត្តទៅតាមដាននៅអត្ថបទនោះជាមួយនឹងខ្ញុំដូចតទៅមានស្ត្រីជនជាតិវៀតណាម2នាក់ដែលបានចាកចេញពីភ្នំពេញទៅខេត្តស្វាយរៀងត្រូវបានរកឃើញថាឆ្លង COVID-19យោងតាមសេចក្តីប្រកាសរបស់ព័ត៌មានរបស់រដ្ឋបាលខេត្តស្វាយរៀងបានឲ្យដឹងថាមានស្ត្រីជនជាតិវៀតណាម2នាក់ដែលបានចាកចេញពីភ្នំពេញទៅខេត្តស្វាយរៀងត្រូវបានរកឃើញថាមានវិជ្ជមាន COVID-19 ស្ត្រីទាំង2នាក់នេះមានអាយុ27ឆ្នាំនិងម្នាក់ទៀតមានអាយុ28ឆ្នាំមានអាសយដ្ឋានស្នាក់នៅអាផាតមិន Start Diamond ផ្លូវលេខ99សង្កាត់បឹងត្របែកខណ្ឌចំការមនរាជធានីភ្នំពេញនៅបន្ទប់លេខ4ជាន់ទី4និងម្នាក់ទៀតនៅបន្ទប់លេខ3ជាន់ទី9ជាមួយគ្នានេះដែរពួកគាត់បានធ្វើដំណើរមកពីភ្នំពេញនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021តាមតាក់ស៊ីដែលមានស្លាកលេខ2AC4648កំពុងស្រាវជ្រាវស្វែងរកម្ចាស់តាក់ស៊ីនិងលេខទូរស័ព្ទក្នុងក៏បំណងទៅវៀតណាមតាមច្រកបាវិតប៉ុន្តែមិនអាចទៅបានដោយសារខ្វះឯកសារបន្ទាប់មកពួកគាត់បានត្រឡប់មកវិញស្នាក់នៅសណ្ឋាគារហេងហេងសេរីរតនៅវេលាម៉ោង 20:30 នាទីនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2021រហូតដល់ថ្ងៃទី28ខែកុម្ភៈឆ្នាំ2021នៅថ្ងៃទី28ខែកុម្ភៈឆ្នាំ2021ពួកគាត់បានជួលម៉ូតូកង់3ទៅច្រកទ្វេព្រំដែនដើម្បីឆ្លងដែនចំនួន3ដងក៏ប៉ុន្តែមន្ត្រីច្រកទ្វេព្រំដែនមិនអនុញ្ញាតឲ្យពួកគាត់ឆ្លងដែនលុះដល់ម៉ោង 19:00 នាទីពួកគាត់ចាក់ចេញពីសណ្ឋាគារគោលបំណងចង់ត្រឡប់ទៅភ្នំពេញវិញក៏ប៉ុន្តែត្រូវបានមន្ត្រីនគរបាលល្បាតបានខាត់ពួកគាត់ដើម្បីសួរនាំទើបដឹងថាស្ត្រីទាំងពីរនាក់នេះជាករណីសង្ស័យនិងបានជូនដំណឹងទៅក្រុមការងារប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 ក្រុមការងារបានដាក់ឲ្យពួកគាត់នៅចាត់តលេខស័កនិងយកសំណាក់នៅថ្ងៃទី1ខែមីនាឆ្នាំ2021លទ្ធផលវិជ្ជមាននៅថ្ងៃទី3ខែមីនាឆ្នាំ2021ក្រុមការងារបានស្រាវជ្រាវប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 បានរកឃើញអ្នកប៉ះពាល់ចំនួន23នាក់និងអ្នកកំពុងស្វែងរកម៉ូតូឌុបទាំង4ជើងបន្តទៀតចាអរគុណច្រើនប្រិមត្តសម្រាប់ការគ្រប់គ្រងនៃ Channel របស់នាងខ្ញុំ